Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហេរ៉ាបាទឥឡូវថ្ងៃនេះដែរគឺយើងចេញដំណើរទៅខាងខ្នងសារឥឡូវមកដល់ស្ពានអាកាសចោមចៅអីហើយក៏បើកក្បាលឡង់តិចទៅដើម្បីនិយាយប្រាប់អ្នកទាំងអស់គ្នាថាយើងចេញទៅណាអញ្ចឹងណាយ៉ាហ្នឹងឥឡូវយើងម៉ោង6អីជិត6អញ្ចឹងខ្ញុំតែបានចេញទៅទេហើយថ្ងៃនេះដែរគឺយើងជិះឡានទៅបាទនេះ25កៅអី ជិះឡានទៅខាងខ្នងសារអញ្ចឹងតែមានអី update ទៀតតែខ្ញុំ update ជួយជូនអ្នកទាំងអស់គ្នាហ្នឹងហើយ OK bye bye បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់វងមូកន្ទួតអីហ្នឹងហើយឥឡូវយើងចូលភាសាបាយលំឡើងនៅកន្លែងគាត់នេះនៅចិត្តវងមូដែរហើយទៅទៀតនឹងចូលទៅទិញបន្លែហើយសាច់តិចតួចដើម្បីយកទៅឆាញ៉ាំនៅលើភ្នំហ្នឹងហើយហើយពេលនេះទៅចូលជាង200ម៉ែត្រទៀតយើងដល់វងមូកន្ទួតអី OK ឥឡូវយើងចូលទៅញ៉ាំអីសិនហើយចាំជួបគ្នានៅកន្លែងផ្សារទៀត OK bye bye បាយពងទាមាន់ឆ្អិនហើយអានេះជាសកម្មភាពបងបងបាទឡើងទៅក្នុងសារបាទដើរអង្គុយយន្តអីហើយនៅកន្លែងជុំគ្នាកន្លែងផ្ទះកាយបងនំរកឿនបាទហើយខាងនេះឡានដែលខ្ញុំជិះមកបាទឥឡូវយើងចុះទៅឆែកជាមួយនឹងខាងកាយបន្តិចបាទឡានច្រើនដែរអ្នកនរគ្នាថ្ងៃនេះថ្ងៃ24 25ខែ5បាទឥឡូវនេះឡើងពេញហើយពេញគោយន្តហើយពេញឆឹងនេះត្រៀមប្រយុទ្ធហើយហើយយើងដល់វគ្គចែកបាយបាទបាយកញ្ចប់បាទនេះមកយកហើយ ប្រហែលយកចាក់ថត នេះមកយកនេះពេញនេះបាយ បាទនេះបាយបាទ បាយបាយអានេះសុំត្រឹម12គីឡូ10 13គីឡូបានហើយ ដាក់ផង8គីឡូ 3គីឡូបានហើយអូប៉ានេះបានហើយតេះប៉ានេះបានហើយឥឡូវចេញហើយត្រៀមប្រយុទ្ធក្នុងសារបាទធីមតូចបេះដូងធំបាទត្រៀមឡើងគោយន្តបាទឥឡូវ team ត្រៀមហើយបាទពីគោយន្តបាទត្រៀមចេញទៅក្នុងសាយជួបគ្នាទៀតជើងភ្នំបាទតាមផ្លូវទៀតត្រៀមទៅហើយសិតធីមម៉ាសាគូទេបាទបាទឥឡូវជិះម៉ូតូតាមក្រោយឯបាទម៉ូតូដែលត្រូវដឹកអវ៉ាន់ឡើងភ្នំអញ្ចឹងខ្ញុំត្រូវជិះទៅតាមក្រោយគោយន្តវិញច្រឡំថាស្មានម៉ូតូគាត់នៅកន្លែងគណៈទី1តែអត់ទេម៉ូតូគាត់នៅនេះមានមួយគ្រឿងហើយនៅនោះមានមួយគ្រឿងអញ្ចឹងខ្ញុំត្រូវជិះ OK ចាំជួបគ្នាតាមផ្លូវបន្តទៀតហើយជួបសកម្មភាពគ្នាយើងដែលគាត់ចូលរួមដំណើរទៅខាងដំណើរកម្សាន្តទៅលេងខាងក្នុងសារទាំងអស់គ្នាបាទឥឡូវគោយន្តគឺបើកស្មាស់សាគូតឲ្យបងបងហើយបាទថែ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 អីអ្នកថាមកអីគេដើរអីគេ7 8គីឡូហ្នឹងបាទជីគោយន្តនេះបាទ7គីឡូបាទបានទៅដល់តំណទី1ដែលត្រូវឈប់ញ៉ាំបាយញ៉ាំទឹកអីបាទហើយយើងថ្ងៃនេះពីគោយន្តបាទបាទដល់ផ្លូវវេទនាវេទនាបាទផ្លូវល្អិលបាទបាទខបាទផ្លូវកន្លែងនេះពេញលេងហ៎បាទកលិចកលុកកលិចកលុកទៅផុកបាទខ្ញុំចុះ20នាទីចុះចំណាតហ្នឹងដល់អាមកដល់ហើយគោយន្តទី1មកដល់ហើយនៅគោយន្តមួយទៀត បោះតង់ថ្ងៃទី1គាត់អាវ៉ាន់20គីឡូ20គីឡូដកចេញអស់ហ្នឹង20គីឡូ 5 10ទេ ហើយបើយកមកទាំងអស់ទៀតនឹងប្រហែលហ្នឹងបើកអីយកអានេះកន្លែងតំណាញ៉ាំអីយើងគេហៅថា។ យើងមកដល់នេះគឺយើងឈប់ញ៉ាំអីញ៉ាំអីហើយបានយើង direct ឡើងដើរទៅមកនេះហើយខាងនោះបងបងសហគមន៍គាត់កំពុងតែរៀបចំអីវ៉ាន់ហើយនេះថ្ងៃ24 25ខែ5បាទហើយថ្ងៃនេះដែរគឺមានបងបងភ្ញៀវខាងគ្រប់ក្រុមមកបាទគាត់គឺរៀបចំឡើងទៅបដាបដាហើយសម្រាប់ខាងខ្ញុំគឺតម្រៀបមកដល់ដែរគឺឥឡូវយើងញ៉ាំបាយញ៉ាំអីសិនមុននឹងយើងឡើងទៅដើម្បីមានកម្លាំងដើរបាទហើយអីវ៉ាន់យើងបងកាយគាត់នឹងដឹកឡើងទៅលើបាទហើយយើងនៅគោយន្តមួយទៀតដែលកំពុងតែធ្វើដំណើរមកតាមក្រោយហ្នឹងហើយចាមិនដែរបងមានអារម្មណ៍មិនដែរ អូយសុបាយខ្លាំង ជីគោយន្តមិញមិនដែរ បាយហ្មង បាទហើយអ្នកខ្លះក៏គាត់នៅហូបបាយហូបអីបាទហើយមានបងបងខ្លះហើយនៅទីតាំងនេះដែរគឺនេះចេកអាំងបាទចេកអាំងខ្នងផ្សារ សំអាំង បាទចេកអាំងសំអាំងបាទហើយឥឡូវយើងនឹងត្រៀមឡើងទៅបន្តទៀតបាទថ្ងៃនេះក៏មានបញ្ឆែវដែរនេះបាទឡើងសួយស្ញោកបញ្ឆែវសាច់គោអាំងនំសំបាទមកអត់តាន់មានមកអត់តាន់អស់អត់មានវគ្គបន្តទេបងអាហ្នឹងអីអាហ្នឹងសំអីគេស្នូអីគេស្នូចេកបាទហើយចង់ដូងដូងចង់អាឡឹកអាឡឹកបាទជាតិជាតិអាឡឹក បាយល្អមែន បាទឥឡូវចង់ទៅក្រោយទៅមុខបង មានទៅក្រោយ អេទៅក្រោយអីដល់នេះហើយពាក់កណ្ដាលផ្លូវហើយ បាទអាឡឹកលឿងបាទដូងឥឡូវយើងចាប់ផ្ដើមឡើងទៅហើយបន្តដំណើរទៅហើយបន្ទាប់ពីញ៉ាំអាហារហើយបាទតោះយើងចេញដំណើរធំបាទចង់ឡើងក្នុងសាដែរបាទនេះយើងត្រៀមត្រៀមប្រយុទ្ធត្រៀមប្រយុទ្ធត្រៀមប្រយុទ្ធធ្វើដំណើរឡើងទៅហើយបាទតែមិនភ្លៀងហើយអស់ពីហប់ថប់ខ្យល់ឥឡូវគឺមិនភ្លៀងឥឡូវយើងនៅមួយបងមិញដោយសារប្រពន្ធគាត់បែកកង់អញ្ចឹងគាត់ជិះម៉ូតូទៅក៏ខ្ញុំនៅតែពីរអ្នកគាត់បាទហើយយើងបានជាង1គីឡូហើយអញ្ចឹងចាំជួបគ្នាតាមផ្លូវបន្តទៀត OK កប់ស្រី view point នៅខាងក្រោយគឺ the best មែនតើណាសំខាន់នៅខាងនោះមេឃស្អាតពណ៌ស្អាតតែនៅខាងក្រៅយើងមេឃឡើងខ្មៅកុនមើលតមេឃមេឃមីស្រទំអើយមកសមមកលេងក្នុងផ្សារដល់ឥឡូវមកផ្សារខ្នងទាំងអស់ មានឆាតផងមានជ្ៅអស័យហងបាទដល់ហើយដល់ហើយតោះតោះដល់ហើយចំណោតនោះទៀតដល់លើហើយសេអ្នកស៊ូមិនលាថយនេះប្រហែលដល់ហ្នឹងអ្នកខ្លះឡើងជិះម៉ូតូជិះអស់ហើយតែគ្នាលើឡានសតាមានសុករុំសុកដល់ពេលមានទុករត់ចោលឡើងភ្នំដើរថាដើរគ្រប់ទាំងអស់គ្នាដល់ពេលឡើងលេងរួចទាជិះម៉ូតូអស់លីងទៅចោលគ្នាអស់លីងចាប់ចឹងមិនថាកុំជឿកុំជឿទៅក្រោយឈប់ជឿហើយឡើងភ្នំចាំឡើងដល់កពូទាំងអស់គ្នាចាំយើងជឿ កុំជឿពេលមានសុខ ហ្នឹងហើយកុំជឿពេលមានសុខមានស្រួលដល់ពេលកើតទុកចាំយើងជឿបើថាឡើងមកយើងបានហើយអសូរតែឆ្ងាយឡើងក្នុងសា4គីឡូហើយធ្ងន់ហត់ហើយផ្លូវអញ្ចឹងសោះហ្នឹងនេះមើលផ្លូវយ៉ាងស្រួលអឺផ្លូវអញ្ចឹងសោះហើយធ្ងន់ពិបាកពិបាកហើយបើមិនជឿមកមកស្រួលមែននេះមួយនឹងទៀតដល់ដល់ហើយក្នុងស្រល់ហើយអូកប់ស្រីមកបងត្រមទៀតមកមកចំណោតទៀតទេ200ម៉ាច់ទៀតអូបាទគណៈពេលនេះមានអ្នកដើរយ៉ាយដើរអីហងបាទ កាមេរ៉ាមែននេះ ដើម្បីផ្ដិតរូបដល់អស្ចារ្យទុកចិត្តផ្ដេកផ្ដួលឥឡូវយើងមកដល់ចិត្តដល់ខ្នងស្រូវអឺខ្នងសំពៅបាទពីឲ្យម៉ែទៀតដល់ដើរមកបដាបដាបាទឥឡូវយើងបានមកដល់កំពូលភ្នំហើយបាទ។ មកដល់កន្លែងលក់កាទៀវលក់នំបញ្ចុកអីតោះយើងទៅមើលមានបសបមន់ហ្នឹងនៅខ្នងសពៅដើរមកមួយទឹកបាទឥឡូវមួយទឹកហើយដើរទៅវិញបែកញើសមួយទឹកម្ដងទៀត មួម៉ៅថតឯងឡើងខំឡើងធាត់ អូនិយាយទៀតវីដេអូនេះខ្ញុំបើកសលេងស៊ីនហ្មងឥឡូវយើងមកដល់កន្លែងទឹកជ្រោះដែលត្រូវមួយទេបាទគ្រាន់តែមកដល់នេះក៏មានចំហាយថាត្រជាក់ស្រេបស្រេបដែរបាទនេះមកនោះតាមក៏គ្រាន់តែអ្នកមកមួយទឹកនេះដើរចូលជា500ម៉ែត្រដែរបាទមួយទឹកហើយឡើងហើយចុះទៅវិញបែកញើសដែរ ប្រគុណម្ដងទៀត ហើយទៀតតែមួយទឹកនៅបន្ទប់ទឹកដែរអូគ្រាន់មកដល់ត្រជាក់ស្រួលណាស់បាទនេះយើងចុះទៅក្រោមតានោះមានខាងបងបងខ្លះគាត់មកលេងដែរបាទបាទដល់វគ្គលូនទៅហើយបាទដល់វគ្គទៅហើយនេះទឹកជ្រោះកន្លែងយើងមួយបាទនេះបាទទឹកកន្លែងទឹកជ្រោះដែលយើងមួយនៅខាងខ្នងសាបាទជ្រៅអូនបាទនេះទឹកធៀបហើយឥឡូវទឹកល្មមមកយើងមួយបាទហើយនេះកន្លែងមួយជាន់ទៀតតែកន្លែងនេះយើងអាចពិបាកមួយបន្តិចអ្នកនរគ្នាបាទអូទឹកហូរមកឆ្ងាញ់នេះអ្នកនរគ្នាមើលបានបាទនិយាយទៅអែហ្មងអែមស្នេហ៍គ្រាន់ថាយើងដើរមកមួយនេះវាឆ្ងាយបាទជាង500ម៉ែត្រពីកន្លែងជំរំតង់យើងមកបាទតែយើងត្រឡប់ទៅវិញហើយមួយទឹកហើយចាក់មែនតើអ្នកនរគ្នាចាទឹកហូរមកឆ្ងាញ់ចាឥឡូវយើងទៅកន្លែងគេងវិញទៅឡើងលើភ្នំសំពៅខ្នងសំពៅ OK ចាំជួបគ្នានៅខ្នងសំពៅ bye bye បាទទេសភាពបាទស្អាតមែនតើនេះនៅខ្នងសាយច្រឡំថាផ្លូវទៅខ្នងកពើអីអូស្អាតយើងមកពីកន្លែងមុជទឹកបាទសំខាន់នៅនេះផ្កាចំហួយលាស់មួយមួយដែរអត់សូវច្រើនទេហើយអញ្ចឹងសុំចិត្តគ្នាយើងដែលមកលេងបងបងអូនអូនបាទកុំបេះវាទុកវាដើម្បីអ្នកក្រោយក្រោយមកបានមើលផងបាទព្រោះអីមកបេះមកបេះអត់កើតទេអត់មានអ្នកក្រោយមកអត់មានអីមើលហ្មងហើយមកយើងទេសភាពចឹងហើយបើមាន តែមួយសើហ្គាយលូនោះលូ ផ្កាបើមានយើងអត់បេះវាទុកមកវាមានឃើញស្អាតហើយថ្មអូឡយបាទនេះបងបងក្រុមផ្សេងបងគាត់មកបោះនៅខាងនេះ អ្នកមាន ខ្លះបោះនៅនេះខ្លះបោះនៅនោះ ហើយទៅមកវិញអាចយប់ហើយ ថ្ងៃនេះក៏តង់ក៏ច្រើនដែរបាទអូដល់លើភ្នំទៀតបាទឥឡូវយើងដើរទៅខាងលើភ្នំខាងខ្នងសំពៅបាទតង់ច្រើនតោះយើងដើរទៅលើអូនៅយើងដើរបានចិត្តពាក់កណ្ដាលបាទនេះទស្សនភាពខាងបងបងមកបោះតង់បាទមានខាងធូមានមកខាងឯកជនខ្លួនឯងបាទនោះធ្លាយដល់ណាដល់ណីនោះតង់អត់ដូចជាអត់ក្រុម100តង់ទេបាទហ្នឹងមានតែមែននៅខាងហ្នឹងនោះនៅខាងនោះទៀតហ៎នៅមានអ្នកដើរមកតាមក្រោយទៀតដើរទៅលើបាទតោះយើងទៅលើទៀតបាទឥឡូវខ្ញុំបានឡើងចិត្តដល់លើប្រហែលជា10ម៉ែត្រទៀតហើយក៏ឈប់ថតវីដេអូតិចដោយសារកន្លែងនេះមានផ្កាជ្រួយបាទរៀងច្រើនចឹងទៅឃើញទេសភាពស្អាតនេះកប់ស្រីខាងក្រោមទេណាគ្នានេះបាទទេសភាពដូចនៅវាលធំបាទកប់ស្រីបាទស្អាតណាស់តែក៏ពិតនៅខ្នងផ្សារទេ។ តែទេសភាពស្អាតអែមឡយមែនតើកប់សេរីរីទេអូកប់មែនតើមកម៉ានដងក៏នៅតែស្អាតនៅតែចង់មកបាទក្នុងសារទេសភាពនៅតែឡយនៅតែអែមកប់សេរីហើយចាំមើលថ្ងៃហ្នឹងវីដេអូយើងល្ងាចហ្នឹងតើមានអីញ៉ាំម្ហូបអីចាំទស្សនាអ្នកគ្នាឬដូចជាមានសឡផងឆាផងអញ្ចឹងចង់ដឹងថាបងសហគមន៍ខាងកាយគាត់ធ្វើអីឲ្យយើងខាងយើងញ៉ាំចាំទៀតទៀតយើងជួបគ្នាទាំងអស់គ្នាពេលល្ងាច OK bye bye ទៅដល់វគ្គញ៉ាំបាយបាទដល់វគ្គញ៉ាំបាយហើយរៀបចំហើយបាទឥឡូវដល់វគ្គគោកិច្ចជុំគ្នាហើយបាទអ្នកកេងកេងអ្នកនៅគោកិច្ចគោកិច្ចបាទ ដាក់គេនេះគីឡូគេកាត់ការីដល់ពេលយើងបោកគីឡូ បូកគីឡូឡើងកាឡូរីវិញព្រោះមិញយើងចំណាយអស់ច្រើនដែររុនសួស្តីអ្នកនរគ្នាឥឡូវព្រឹកព្រលឹមហើយហើយខ្ញុំក៏បានងើបទៅមើលថ្ងៃរះនៅខាងប៉យក្នុងសាសហ្នឹងហើយឥឡូវយើងកំពុងតែធ្វើដំណើរទៅហើយបាទហើយកន្លែងដែលខ្ញុំត្រូវទៅនោះនៅខាងនោះវិញហ្នឹងហើយអញ្ចឹងខ្ញុំត្រូវដើរជាង2គីឡូបានទៅដល់ OK ឥឡូវចាំមើលយើងមើលសកម្មភាពគ្នាយើងដើរទៅខាងប៉យក្នុងសាសទាំងអស់គ្នាដើរមកនេះទេសភាពម៉ោង5ទៀតពឺបាទអាប់ចុះមកតាមចលងភ្នំកន្លែងខ្នងស្រូវជាមួយនឹងខ្នងសំពៅចូលទៅខ្នងសាឡើងដុំហ្មងណាអ្នកគ្នាខាងនេះក៏ស្អាតដែរចុះបានតាបងវីដេអូនេះគឺអត់កាត់ទេហើយក៏អត់បញ្ចូលសលេងដែរ អត់បញ្ចូលសលេងបែន បាទដល់ឡើងខ្លាញ់គោខ្លាញ់ជ្រូកហើយបាទអូលាក់កូតបាទតតតតតឡាទៅសិនឡាទៅសិន ជាប់នេះឡើយ យ៉ាចាប់ហ៎មួយមួយ អូយ មកមក គឺឡាយ ដើមមកដើមមក កុំនិយាយអឺប្រឡាក់សអត់បង ដើលាក់ទៅឡើងភ្នំណាធ្វើមុខស្ងួតអញ្ចឹងអញញ៉ាំមើល បើអត់ធំអង្គុយសិនអត់សេវាដែរ ហើយយើងបានមកដល់ប៉យឡើងខ្នងសាយប៉យខាងចុងហើយយើងកំពុងតែធ្វើដំណើរទៅរកទឹកក្តៅដើម្បីឆុងកាហ្វេឆុងមីបាទនេះ ជីងតូឡើង កាហ្វេខ្មៅបាទ គេតាំងហើយបង នេះគ្នាយើងបាទ ជីងតូហ្នឹងឯងដល់ក្រុមយើងមិន អូមនុស្សមកច្រើនបាទមកអង្គុយមើលថ្ងៃរះឥឡូវថ្ងៃវាលែងរះហើយវាលក្ខណៈចាំងវិញ អាទឹកនេះក្តៅ2តបងអើយក្តៅ2តហ្នឹង ជាឈៀនេះ តំពូឯតំដាក់ឯបង មើល view នឹងពីមក នេះប្រម៉ូតឲ្យគេបដើចង់ថត ដល់វាឲ្យនំប៉័ងមីគៀនថ្មបាទនេះមីរៀបទៅរៀបកំប៉ុងចាំទៀតនេះចិត្តក្រានភ្លើង កន្លែងណាគាត់ថតរហូតកន្លែងណាអត់ដឹងទីទីដល់ថត បាទនេះអ្នកនរគ្នាអានេះផ្លូវយើងចេញទៅអរ៉ែងនេះប៉ុន្តែដល់អានេះវិញវាលដំរីបាទអាផ្លូវនេះចំនេះអាហ្នឹងចេញទៅចំថ្មបាំងថ្មបាំងហើយយើងឬក៏យើងឡើងទៅខាងអីគេអូសោមមកបងណា យើងឡើងទៅអូសោមយើងដើរបាន បាទបើយើងទៅអូសោមយើងដើរបានតែជាតិកើតទេបើតែបើយើងបត់ទៅថ្មបាំង OK ឆ្លងទៅបានហើយហ្នឹងមានដំរីច្រើននៅតំបន់នោះអញ្ចឹងឯអ្នកណាចង់ទៅសាកអីអាចតាក់តងបាទ guide បានបាទនៅខាងបងប្រុសឈ្មោះអីគេបងឈ្មោះអីគេ ឈ្មោះរ៉ាន់ បាទរ៉ាន់បងរ៉ាន់នៅខាងខ្នងសាបាទ ក្នុងវាលទេ អូក្នុងវាលបងហ៎ ក្នុងវាល OK អាចតាក់តងគាត់បានគាត់ជូនបានបាទចម្ងាយប្រហែលប៉ុន្មានដែរបង ចម្ងាយជាប្រហែលគីឡូនេះ គាត់ថាបើដើរពីយើងនេះទៅដូចជា ខ្ញុំដើរម៉ោង3ដល់ឆាងឆាងនៅអរ៉ែងហ្នឹង បាទ តាក់តងឆាងគាត់នៅអរ៉ែង OK អញ្ចឹងបើចង់ទៅបើទៅដល់អរ៉ែងតាក់តងបងឆាងវិញបាទបងឆាងខ្ញុំស្គាល់បាទយើងអាចតាក់តងបានឡើងប៉ុណ្ណាចុះប៉ុណ្ណឹងគ្រាន់ថាម៉ោងវាអាយើងចុះវាលឿនជាងអាឡើងចូលឆាងហ្នឹងហើយយើងញ៉ាំមិនឆាង OK អាចចូលពីភ្នំមកវិញលៀងគឺដាក់សាច់គោអាំងបាទគោអាំងនំប៉័ងបាទនេះលក់អាំងមិនតាន់អ្នកទិញទេក៏ចាំមកបាទ។